េសដោយឡែកអភិបាលនៃខេត្តពោធិ៍សាត់ថ្មីបានបន្តប្រែមុខមាត់នៃខេត្តពោធិ៍សាត់ដែលចេះឲ្យស្រស់ស្អាតឡើងជាលំដាប់បន្តពីឡើងកាន់តំណែងជាអភិបាលខេត្តពោធិ៍សាត់ភ្លាមអាយដាមខុយរីដាបានបន្តចាប់ផ្ដើមកែប្រែមុខមាត់ខេត្តពោធិ៍សាត់ឲ្យភ្លឺចិញ្ចាចចិញ្ចែងនិងមានលក្ខណៈស្រស់ត្រកាលជាលំដាប់តាមរយៈការជំរុញកំណើនសេដ្ឋកិច្ចវិស័យទេសចរនឹងការកសាងហេដ្ឋារចនាសម្ព័ន្ធនានាដែលជាតម្រូវការចាំបាច់របស់ប្រជាពលរដ្ឋដូចជាការបំពាក់ភ្លើងបំភ្លឺផ្លូវសាធារណៈការបំពាក់ភ្លើងចម្រុះពណ៌តាមដងផ្លូវសំខាន់សំខាន់ការគូសគំនូសចរាចរណ៍ផ្លូវនៅក្នុងក្រុងនិងការចាត់ចែងរៀបចំទីសាធារណៈឲ្យមានរបៀបរៀបរយល្អត្រឹមត្រូវជាមួយនឹងផ្លូវកៅស៊ូផ្លូវបេតុងចំភ្លើងបំភ្លឺផ្លូវភ្លើងចម្រុះពណ៌ការសម្អាតនិងធ្វើឲ្យប្រសើរឡើងប្រឡាយក្បាលហុងការដោះស្រាយពីវិវាទក្រៅប្រព័ន្ធតុលាការការដោះស្រាយសំណុំពលក៏ដូចជាបញ្ហាប្រឈមជាជួនអាជីវករផ្សារការរៀបចំស្តាប់ធ្នាប់ជុំវិញផ្សារបូករួមទាំងការគ្រប់គ្រងសម្រាប់ផងដែរជាខេត្តពោធិ៍សាត់បច្ចុប្បន្នបាននឹងកំពុងជាទីចាប់អារម្មណ៍សម្រាប់ភ្ញៀវទេសចរជិតឆ្ងាយគ្រប់មជ្ឈដ្ឋានក្នុងចំណោមតំបន់ទេសចរទាំង44កន្លែងហើយនៅក្នុងចតំបន់ទេសចរដែលជាទីចាប់អារម្មណ៍ខ្ពស់និងមានអ្នកទៅលេងកំសាន្តច្រើនជាងគេនៅក្នុងនោះគឺស្រុកវាលវែងចានៅផ្លូវបុផាលាក់ខ្លួនគឺភ្នំ1500ឃុំថ្មដានិងឃុំអូសោមក្រៅពីនោះក៏មានស្រុកក្រគរនៅមានទឹកធ្លាក់ជាច្រកល្អៀងភ្នំនៀកសនិងជាស្រុកតឡោសែនជ័យនៅសួនកំសាន្តតឡោសែនជ័យតឡោសែនជ័យចាជាថាគឺតឡោសែនជ័យដែលចនេះគឺដោយសារតែទឹកដីនៃស្រុកវាលវែងបានលេចចេញនៅសមិទ្ធផលផ្លូវជាតិលេខ55និងផ្លូវជាតិលេខ10ចក្រមលុបសន្តិភាពដែលអាចឲ្យបងប្អូនប្រជាប្រដ្ឋក៏ដូចជាភ្ញៀវទេសចរអាចធ្វើដំណើរបានស្រួលទៅកាន់រមណីយដ្ឋានតំបន់ទេសចរជាព្រៃភ្នំទឹកធ្លាក់និងតំបន់គយគន់ទេសភាពជាច្រើនទៀតដែលជាប់នឹងព្រំដែននៃខេត្តត្រាតប្រទេសថៃជាមួយគ្នានោះផងដែររដ្ឋបាលខេត្តចំពោះសាត់ក៏នៅតែបន្តធ្វើការផ្សព្វផ្សាយយ៉ាងសកម្មចំពោះសក្តានុពលនិងគោលដៅទេសចរសំខាន់ៗនៅក្នុងខេត្តនិងខិតខំឲ្យអស់ផលិតភាពនៅក្នុងការរៀបចំហេដ្ឋារចនាសម្ព័ន្ធនិងសម្ដាប់ធ្នាប់សម្ដាប់ធ្វើយ៉ាងណាឲ្យភ្ញៀវទេសចរបានដឹងនិងបានស្គាល់កាន់តែច្រើនបន្ថែមទៀត